បងគេសួរថា XDV បងចូល stock វិញនៅបង? ហៅ XDV ហ៎? ចា។ នេះ XDV ចូល stock វិញហើយឥឡូវគឺមានលក់នៅមុនអុំទូក។ អុំ បាទ ទូក ដាច់ stock ចង់ចង់មួយខែហើយបងប្អូន តុំ ឥឡូវយើង ចូល ចូលពណ៌នេះបងប្អូនពណ៌ពេញនិយមគឺពណ៌ស៊ីម៉ង់បាទនេះបងប្អូនអើយបាទសលេងមិនសិនណាមកឲ្យបងប្អូនតាសលេងមួយសិនណាអូអែមកបងប្អូនអើយបាទនេះឈ្មោះម៉ូតូអេតែមផុស XDV 180 Evo មកពីប្រទេសហុងហ្គារីម៉ូតូថ្មីកេះបងប្អូន full ចា៎ ហ្វ្រាំងបូមខ្យល់2ហ្វ្រាំងបូម ABS មុខក្រោយហើយមានភ្លើងនេះអាចបិទបើកបានទេបងប្អូន option វាលយអូនមកមើលឡើង option ឲ្យបងប្អូននឹងមើលនេះបងប្អូនសោ smart key វានៅចន្លោះកដាលនេះបាទហើយកុងទ័របាទអេក្រង់បងប្អូនអើយបាទកប់សេរីហ្មងនេះឈ្មោះក្រុមហ៊ុន Keeway បាទនេះលយបងប្អូនណាហើយនេះបងប្អូនមើលកន្លែងកុងតាក់មានភ្លើងមានអីលយណានេះមានភ្លើងសុំផ្លូវមានអីបាទមកអូនបាចាប់ខាងមុខជូនបងប្អូនយើងតិចណាបាទអានេះកម្លាំង180បងប្អូន025តម្លៃតែ3000ស្ដើងមុខកាចទេបងប្អូនរៀងធំបាទយើងមាន3ពណ៌មានខ្មៅមានពណ៌សបាទពណ៌ស៊ីម៉ង់សំខាន់3ពណ៌ហើយមានកាំមាសទៀតកប់សេរីបងបងដែលគាត់ស្រឡាញ់ម៉ូតូធំធំគឺអាចរើសម៉ូតូមួយគ្រឿងនេះបានណាបាទតើបងប្អូននេះបាទបាទซึ่ងសូមបញ្ជាក់ជូនបងប្អូនដែលកំពុងតែមើលវីដេអូនេះ XDV នេះយើងទិញជាបង់រំលោះអត់បានទេបានតែទិញលុយសុទ្ធឬក៏អ្នកមានម៉ូតូចាស់យកមកវាយដូរបានណា OK បង បាទបានតែទិញដាច់និយាយទិញតែដាច់ដាច់បាន បង បាទ កម្លាំងខ្លាំងចឹងមាន free បានបើកបយអត់បង? មានមានបងមាន promotion ពិសេសបងប្អូនទិញម៉ូតូនេះយើងធានាម៉ាស៊ីន3ឆ្នាំ free សាំងមកពេញ10លីត្រជាងដូរប្រេងម៉ាស៊ីន free ផ្លាកលេខកឹបភ្លាមភ្លាមនៅពេញ free បានបើកបយមួយទៀតព្រោះវាកម្លាំង180កម្លាំងធំណាបងប្អូនចាអញ្ចឹងបងប្អូនចាប់អារម្មណ៍ទៅលើ XDV នេះកុំភ្លេចណារត់ច័ន្ទហេងខ្ញុំមានលក់នៅសាខាចោមចៅណាបាទឥឡូវយើងចូលស្តុកវិញហើយអញ្ចឹងមកទិញឲ្យទាន់បងប្អូនតែអត់ទាន់គេយកអស់ទៀតទេណាតម្លៃធូរមែនទេតែ3000ស្ដើងទេbye bye។